បើមិនចង់កើតទុក្ខក្រុមចិត្តស្រីស្រីត្រូវចាំទុកដាច់ខាតកុំរៀបការជាមួយមនុស្សប្រុស5ប្រភេទនេះឲ្យសោះមនុស្សស្រីម្នាក់អាចមានស្នេហាជាច្រើនដងក្នុងជីវិតប៉ុន្តែនាងអាចរៀបការបានតែម្ដងគត់ក្នុងជីវិតបើអ្នកចង់នៅជាមួយគ្នាជារៀងរហូតដល់ទីបញ្ចប់នៃជីវិតអ្នកត្រូវជ្រើសរើសដៃគូឲ្យបានម៉ត់ចត់មុននឹងរៀបការមុនពេលរៀបការស្ត្រីគួរតែជ្រើសរើសដោយប្រុងប្រយ័ត្នបើជួបបុរស5ប្រភេទនេះត្រូវគិតឲ្យច្បាស់លាស់មុននឹងសម្រេចចិត្តជ្រើសយកគេមករួមដំណើរជីវិតជាមួយ1. មានអំណាចខ្លាំងពេកបើនិយាយពីបុគ្គលិកលក្ខណៈវិញគេអាចយល់បានថាមនុស្សប្រុសមានចរិតស្លូតបូតគឺជាបុរសប៉ុន្តែប្រសិនបើគេយកខ្លួនឯងខ្លាំងពេកហើយคล้ายជាមនុស្សត្រួតត្រានោះវាប្រហែលជាមិនល្អទេដោយសារមនុស្សបែបនេះច្រើនតែមានចិត្តគំនិតលើកដំកើងខ្លួនឯងខ្លាំងនិងមើលងាយស្ត្រីមិនគោរពស្ត្រីចាត់ទុកស្ត្រីជាត្រចៀកខាងឆ្វេងហើយគិតថាស្ត្រីខ្វះការយល់ដឹងនិងមិនអាចសម្រេចចិត្តអ្វីទាំងអស់មិនអាចសួរយោបល់របស់ខ្លួនលើបញ្ហាសំខាន់បានទេក្នុងគ្រួសារបែបនេះត្រីពិតជាគ្មានសេរីភាពក្នុងការបញ្ចេញយោបល់ទាល់តែសោះ2ប្រុសសង្ហាមានមន្តស្នេហ៍ពេកមនុស្សស្រីក្នុងវ័យមាសតែងតែមានភាពស្រស់ស្អាតនិងពូកែប៉ុន្តែទោះជាពួកគេស្រស់ស្អាតយ៉ាងណាក៏សម្រស់របស់ពួកគេនឹងរសាត់ទៅនៅថ្ងៃណាមួយក្នុងជីវិតតែងតែមានស្រីស្អាតលេចមុខបុរសសម្បត្តិអាពាហ៍ពិពាហ៍មិនដែលមានការធានាទេមិនអាចឃ្លាតឆ្ងាយពីពិភពរុងរឿងខាងក្រៅបានទេបើអ្នកចង់រស់នៅដោយរីករាយគន្លឹះសំខាន់គឺត្រូវមើលថាតើបុរសក្នុងគ្រួសារអាចមើលថែខ្លួនឯងនិងរក្សាបេះដូងរបស់អ្នកបានដែរឬទេប្រឈមមុខនឹងការលំបាកក្នុងសង្គមប្រសិនបើនាងរៀបការជាមួយបុរសមានស្រីច្រើនហើយរស់នៅដោយមិនមានវិន័យលើខ្លួនឯងស្ត្រីនេះប្រហែលជាត្រូវស៊ូទ្រាំនឹងវត្តមានរបស់ជនទី3ពេញមួយជីវិតរបស់នាងឬមានគូស្នេហ៍មករំខាននាងនឹងធ្វើឲ្យគ្រួសាររបស់នាងមានអារម្មណ៍អសន្តិសុខស្ត្រីម្នាក់អាចមានស្នេហាជាច្រើននៅក្នុងជីវិតរបស់នាងប៉ុន្តែនាងអាចរៀបការបានតែម្ដងគត់ក្នុងជីវិតរបស់នាងបើអ្នកចង់នៅជាមួយគ្នាជារៀងរហូតដល់ទីបញ្ចប់នៃជីវិតអ្នកត្រូវជ្រើសរើសដៃគូឲ្យបានម៉ត់ចត់មុននឹងរៀបការ3. មនុស្សប្រុសមិនគោរពឪពុកម្ដាយបុរាណមានសុភាសិតមួយពោលថាអំពើល្អរាប់រយនឹងការគោរពកោតខ្លាចជារឿងសំខាន់បុគ្គលដែលមានចិត្តអំណត់និងគោរពចំពោះមាតាបិតាប្រកបជាមនុស្សល្អដែលមានការបណ្ដុះបណ្ដាលបានល្អដូច្នេះហើយក្នុងគ្រួសារពេលអ្នកប្រព្រឹត្តអាក្រក់ចំពោះឪពុកម្ដាយប្រព្រឹត្តល្អក្នុងសង្គមគឺគ្រាន់តែជាប្រុសល្អខ្លាំងខ្លាយតែប៉ុណ្ណោះបុរសប្រភេទនេះពូកែខ្លាំងខ្លួនតែងតែមានចរិតឆេវឆាវនិងបើកចិត្តនៅចំពោះមុខមិត្តភ័ក្ដិហើយមានចរិតសុភាពនៅចំពោះមុខមនុស្សស្រីប៉ុន្តែពេលត្រឡប់មកផ្ទះវិញតែងតែដោះរបាំងមុខចេញធ្វើបាបឪពុកម្ដាយជាប្រចាំព្រោះរស់នៅបានត្រឹមតែចេះសុំអ្នកដទៃបំពេញតម្រូវការរស់នៅគ្មានការដឹងគុណបុរសប្រភេទនោះមិនថាល្អចំពោះមនុស្សស្រីប៉ុណ្ណានោះទេគឺត្រឹមតែបណ្ដោះអាសន្នប៉ុណ្ណោះពេលរៀបការមនុស្សស្រីនឹងស្គាល់ខ្លួនឯងពិតមិនថាយើងលះបង់ដើម្បីគាត់ប៉ុណ្ណាក៏ដោយក៏គាត់មិនដឹងគុណដែរ4. មនុស្សប្រុសមិនមានមហិច្ឆតានិងវឌ្ឍនភាពមានសុភាសិតបុរាណមួយពោលថាបើរួបរួមចិត្តគ្នានោះមិនចំណេញអ្វីឡើយដើម្បីកសាងគ្រួសារពិតបានទាំងប្តីប្រពន្ធត្រូវប្រឹងប្រែងទូប្រពន្ធខ្លាំងនិងសកម្មប៉ុណ្ណាក៏អាចទ្រាំបានត្រឹមពាក់កណ្ដាលជីវិតតែប៉ុណ្ណោះអនាគតប្រពន្ធត្រូវទទួលខុសត្រូវចិញ្ចឹមកូននិងមើលថែគ្រួសារតែម្នាក់ឯងស្វាមីជាអ្នកចិញ្ចឹមគ្រួសារដែលជាប្រភពហិរញ្ញវត្ថុដ៏សំខាន់ក្នុងគ្រួសារដូច្នេះហើយពួកគេត្រូវមានបញ្ញានិងប្រាជ្ញាដ៏ខ្ពង់ខ្ពស់ដើម្បីធ្វើឲ្យគ្រួសាររីកចម្រើនក្នុងនាមជាបុរសនៅលីវពួកគេអាចរស់នៅក្នុងជីវិតសាមញ្ញប៉ុន្តែការមានគ្រួសាររបស់ពួកគេមានទំនួលខុសត្រូវនឹងការលើកទឹកចិត្តបន្ថែមទៀតដើម្បីព្យាយាមក្រោយរៀបការហើយបើមនុស្សប្រុសមិនចេះព្យាយាមគ្មានឆន្ទៈរីកចម្រើនមិនប្រឹងប្រែងធ្វើការពិបាកណាស់ក្នុងការមានជីវិតបានល្អប្រសើរស្ត្រីដែលរៀបការជាមួយប្តីគ្មានឆន្ទៈនិងឧត្តមគុណដើម្បីរស់នៅមិនខុសពីការចិញ្ចឹមកូនទេគឺមានតែបន្ទុកបន្ថែមសម្រាប់ខ្លួនឯង5. មនុស្សប្រុសអាត្មានិយមអាពាហ៍ពិពាហ៍និងស្នេហាគឺជាគោលគំនិតពីរផ្សេងគ្នាពេលស្រឡាញ់គ្នាកាន់តែមានសេរីភាពកាន់តែមានសុភមង្គលប៉ុន្តែក្រោយរៀបការទាំងប្តីប្រពន្ធត្រូវផ្លាស់ប្តូរទស្សនៈនិងផ្លាស់ប្តូរគ្នាដើម្បីភាពសុខដុមក្នុងគ្រួសារវាគ្រាន់តែថាបុរសខ្លះធ្លាប់គិតតែពីខ្លួនឯងចង់បានតែអ្នកដទៃយកចិត្តទុកដាក់លើខ្លួនឯងហើយមិនព្រមសហការជាមួយអ្នកដទៃទោះមានបញ្ហាអ្វីក៏ដោយពួកគេមិនត្រឹមតែមិនស្ដាប់ដំបូន្មាននោះទេប៉ុន្តែពួកគេក៏ជារឿយបង្ហាញអាកប្បកិរិយាខ្ញុំបែបនេះខ្ញុំល្អជាងអ្នកដទៃបែបនោះនិងអាកប្បកិរិយាដែលមានមោទនភាពបែបនេះធ្វើឲ្យអ្នកដទៃមានអារម្មណ៍អស់សង្ឃឹមពេលរៀបការជាមួយមនុស្សប្រុសបែបនេះបើនាងចង់បន្តរស់នៅជាមួយគ្នាស្ត្រីត្រូវតែរៀនចោះចាញ់និងសម្របតាមរហូតដល់ទ្រាំលែងបាន